ត្រឹមវ័យ 25ឆ្នាំយាយ៉ាមានទ្រព្យសម្បត្តិផ្ទាល់ខ្លួនខ្ទង់លានដុល្លារប្រសិនបើប្រិយមិត្តជាអ្នកចូលចិត្តតាមដានទស្សនាខ្សែភាពយន្តរឿងភាគថៃគឺប្រកាសជាបានស្គាល់យូរ៉ាសាយ៉ាដែលទស្សនិកជនតែងតែហៅថាយ៉ាយ៉ាដល់តារាសម្ដែងថៃដ៏ល្បីល្បាញរូបនេះតែងតែលេចមុខនៅក្នុងរឿងល្បីៗជាច្រើនដូចជាខ្សែភាពយន្តរឿង Brother of the Year, The Grand Princess រួមទាំងរឿងរលកជីវិតដែលសុសង្តែជារឿងល្បីល្បីប្រចាំឆ្នាំនិងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនជាការពិតណាស់ចាប់តាំងពីយ៉ាយ៉ាបានបង្ហាញខ្លួនជាលើកដំបូងនៅក្នុងវិស័យសិល្បៈនេះឆ្នាំ 2008នាងតែងតែធ្វើខ្លួនជាតារាស្រីមួយរូបដែលគួរឲ្យស្រឡាញ់និងធ្វើឲ្យមហាជនតែងតែគាំទ្រនាងជានិច្ចមិនថាចូលប្រឡូកក្នុងវិស័យសិល្បៈយូរប៉ុណ្ណាក៏យ៉ាយ៉ានៅតែរក្សាតំណែងជាតួឯកស្រីដ៏មានប្រជាប្រ
ាមានទ្រព្យសម្បត្តិប្រហែល3លានដុល្លារទៅហើយនេះបើតាមការវិច័យរបស់បណ្ដាញសង្គមមួយនៅក្នុងប្រទេសថៃជាធម្មតានាងអាចរកចំណូលទាំងនោះបានតាមរយៈការលេចមុខនៅក្នុងខ្សែភាពយន្តល្បីៗកម្មវិធីទូរទស្សន៍ model ពាណិជ្ជកម្មនិងរួមទាំងជាឯកអគ្គរដ្ឋទូតរបស់ផលិតផលម៉ាកល្បីៗជាច្រើនដែលគេស្គាល់និងពេញនិយមប្រើប្រាស់ម្យ៉ាងទៀតនាងក៏ជាតារាសម្ដែងស្រីជួរមុខប្រចាំប៉ុស្តិ៍ទូរទស្សន៍ដ៏ល្បីនៅក្នុងប្រទេសថៃផងដែរទើបធ្វើឲ្យនាងអាចរកចំណូលបានច្រើនយ៉ាងនេះគឺជាទ្រព្យសម្បត្តិរបស់តារាសម្ដែងល្បីយ៉ាយ៉ា